សូមជម្រាបសួរមានខ្ញុំឈ្មោះចនសធាវីជាគ្រូបង្រៀនថ្នាក់ទី3នៃសាលាបឋមសិក្សាហ៊ុនសែនទួលសុភាខុនដែលស្ថិតនៅក្នុងភូមិព្រៃទាសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចាសសួស្តីកូនកូនទាំងអស់គ្នាសុខសប្បាយទេថ្ងៃនេះចាអ្នកគ្រូសង្ឃឹមថាកូននិងអ្នកគ្រូក៏សុខសប្បាយដូចគ្នាចាថ្ងៃនេះអ្នកគ្រូនឹងលើកយកមុខវិជ្ជាវិទ្យាសាស្ត្រមកបង្រៀនកូននិងអស់គ្នាចាចំពោះទី1ការរស់នៅប្
ងគឺលំហាត់មេរៀននេះមានគោលបំណងឲ្យកូនរៀបរាប់ចាពីខ្លឹមសារនៃលំហាត់និងអនុវត្តលំហាត់បានត្រឹមត្រូវទាំងអស់គ្នាចាឥឡូវកូនត្រៀមខ្លួនរួចរាល់ហើយមែនទេចាមុនចូលរៀនតើកូនបានធ្វើអនាម័យសម្អាតខ្លួនប្រាណរួចរាល់នៅកូនចាល្អណាស់គឺកូនបានងុយទឹកសម្អាតខ្លួនប្រាណចាជាពិសេសនោះគឺកូនឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូអាកុលឬក៏ជែលឲ្យបានញឹកញាប់ចាដើម្បីបង្ការខ្លួនណាជាផុតពីជំងឺឆ្លងនានាចាជាពិសេសនោះគឺជំងឺ COVID-19 ចាអរគុណច្រើនចាមុនចូលរៀនចោះសម្ភារៈកូនវិញកូនត្រៀមរួចរាល់នៅចារួចរាល់ដូចគ្នាណាកូនណាចាអញ្ចឹងសម្ភារៈដែលកូនត្រូវមានគឺចាសៀវភៅសិក្សាគោលសិក្សាអង្គមវិទ្យាសាស្ត្រថ្នាក់ទី3ចាសៀវភៅសរសេរខ្មៅដៃបន្ទាត់ជលលុបក្តារឈ្នួនដីសឬក៏ហ្វឺនចាសសម្ភារៈទាំងអស់នេះគឺកូនត្រូវមានជាចាំបាច់ពេលដែលកូនចាប់ដើមចាសមេរៀនរបស់យើងចាសឥឡូវនេះចាសមុននឹងចូលមេរៀនថ្មីតើកិច្ចការផ្ទះអ្នកគ្រូដាក់ថ្ងៃមុនកូនបានធ្វើរួចរាល់នៅកូនចាល្អណាស់ធ្វើរួចរាល់អស់ហើយកូនណាចាឥឡូវកូននឹកយកកិច្ចការរបស់កូនឡើងយកមកចូលរួមកំណែទាំងអស់គ្នាតោះចាប់ដើមចាកិច្ចការផ្ទះរបស់យើងគឺសំណួរណាកូនណាចាសំណួរចាដើម្បីខ្លាយជាមនុស្សដែលគួរឲ្យស្ងើចសរសើរតើប្អូនត្រូវធ្វើដូចម្តេចខ្លះចាកូនបានឆ្លើយរួចរាល់ហើយណាកូនណាអញ្ចឹងធ្វើម៉េចខ្លះតើបានឲ្យខ្លួនយើងខ្លាចជាមនុស្សដែលគួរស្ងើចសរសើរតើឥឡូវមកផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូណាចានេះគឺជាចម្លើយដែលអ្នកគ្រូចាកំណែលើក្រាខៀនចាំមើលថាតើកូនណាខ្លះដាក់ចាឆ្លើយដូចអ្នកគ្រូដែរឬក៏មានអ្វីលើពីនេះទៀតណាកូនណាតើឥឡូវអ្នកគ្រូអានចម្លើយចាកំណែកិច្ចការផ្ទះដើម្បីខ្លាចជាមនុស្សដែលគួរឲ្យស្ងើចសរសើរខ្ញុំត្រូវខិតខំរៀនសូត្រឲ្យបានពូកែស្ដាប់ដំបូន្មានឪពុកម្ដាយប្រព្រឹត្តល្អនិងខិតខំធ្វើកិច្ចការប្រកបដោយភាពប៉ិនប្រសប់និងទំនួលខុសត្រូវចាចំណុចទាំងអស់នេះហើយទៅធ្វើឲ្យយើងខ្លាចទៅជាមនុស្សម្នាក់ដែលគួរឲ្យស្ងើចសរសើរចុះកូនវិញតើឆ្លើយដូចអ្នកគ្រូអត់កូនណាចាកូនខ្លះក៏ឆ្លើយដូចកូនខ្លះក៏ឆ្លើយប្រហាក់ប្រហែលនឹងអ្វីដែលអ្នកគ្រូចាកំណែនៅលើក្តារខៀននេះកូនណាចាឥឡូវកុំកុសសញ្ញាគឺមកចុងចម្លើយរបស់កូនណាកូនចាទាំងអស់នេះហើយគឺកូនត្រូវអនុវត្តវាឲ្យបានទើបកូនខ្លាចទៅជាចាមនុស្សម្នាក់ដែលគួរឲ្យស្ងើចសរសើរណាកូនណាចាល្អណាស់កូនទៀតដៃសរសើរខ្លួនឯងចាអញ្ចឹងកិច្ចការនីមួយៗគឺកូនបានខិតខំប្រឹងប្រែងធ្វើបានល្អណាកូនណាតោះឥឡូវទុកកិច្ចការយើងចាបន្តពីការកិច្ចការផ្ទះរួចអ្នកគ្រូសួររំលឹកមេរៀនកូនទាំងអស់គ្នាចាកូនដាក់ដៃលើតុអង្គុយត្រង់ខ្លួនណាស្ដាប់អ្នកគ្រូចាតាមមេរៀនថ្ងៃមុនរបស់យើងយើងរៀនពីអ្វីទៅកូនឆ្លើយលឺលឺមកណាចាថ្ងៃមុនគឺយើងរៀនចាមេរៀនទី4របស់យើងការទទួលស្គាល់អំពើល្អខ្លឹមសាររងនោះគឺចាមនុស្សដែលគួរស្ងើចសរសើរមែនទេចាចំណុចនោះហើយដែលកូនបានសិក្សាថ្ងៃមុនតើមនុស្សបែបណាទៅដែលថាគួរឲ្យកូនស្ងើចសរសើរណាកូន
ចាឬក៏មនុស្សដែលកូនស្ងាយសរសើរនោះមានលក្ខណៈដូចម្ដេចខ្លះបាទកូនទុកនឹងមកកុនឲ្យឆ្លើយជូនអ្នកគ្រូទាំងអស់គ្នាម្ដងទៀតណាកូនណាតាមមនុស្សដែលកូនកូនណាឬក៏អ្នកណាគ្រូតែគ្រូប្រើពាក្យកូនចាចាតាមមនុស្សដែលកូនស្ងាយសរសើរមានលក្ខណៈដូចម្ដេចខ្លះបាទគិតរួចណាកូនបាទឆ្លើយជូនអ្នកគ្រូលឺលឺទាំងអស់គ្នាមនុស្សដែលខ្ញុំស្ងាយសរសើរគឺចាល្អណាស់គឺជាមនុស្សដែលមានចាស្នាដៃល្អចាមានភាពប៉ិនប្រសប់ចាហើយគាត់ប្រព្រឹត្តល្អទៀតណាកូនចាចំណុចទាំងអស់នេះហើយគឺគាត់គឺជាមនុស្សដែលយើងស្ងាយសរសើរព្រោះអីព្រោះអីកូនចាព្រោះទាំងស្នាដៃចាទាំងទង្វើរបស់គាត់ទាំងអត្តចរិតរឹកពីរបស់គាត់គឺល្អចាមិនមែនល្អតែស្នាដៃចរិតយើងអត់ល្អក៏គេអត់ស្ងាយសរសើរយើងដែរណាកូនណាចាឆ្លាតឆ្លាតទាំងអស់គ្នាអញ្ចឹងកូនបានដឹងហើយណាថាមនុស្សដែលយើងគួរស្ងាយសរសើរមានលក្ខណៈដូចម្ដេចខ្លះចាអញ្ចឹងឥឡូវថ្ងៃនេះចាបន្ទាប់ពីអ្នកគ្រូបង្រៀនកូនចប់គ្រប់មេរៀនទាំងអស់តើអ្នកគ្រូតែងតែដាក់អ្វីឲ្យកូនធ្វើកូនណាចាអ្នកគ្រូតែងតែដាក់ជាកិច្ចការផ្ទះឬជាលំហាត់ផ្សេងផ្សេងមែនទេកូនចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងនាំកូនមកចាអនុវត្តលំហាត់នៃមេរៀនរបស់យើងទាំងអស់គ្នាណាកូនណាចាឥឡូវកូនត្រៀមសៀវភៅសិក្សាគោលចាវិទ្យាសាស្ត្រសិក្សាសង្គមថ្នាក់ទី3របស់យើងដាក់លើតុឲ្យរួចរាល់ទៅកូនចាចាចាឥឡូវនេះចាថ្ងៃនេះយើងនឹងមកអនុវត្តលំហាត់ទាំងអស់គ្នាអញ្ចឹងមុនអនុវត្តលំហាត់យើងមកអានចំណងជើងមេរៀនរបស់យើងបន្តិចសិនណាកូនណាចាជុំវិទ្យាសាស្ត្រជំពូកទី3អធិស្ស្រ័យជំពូកទី1ការរស់នៅប្រកបដោយអនាម័យមេរៀនទី4ការទទួលស្គាល់អំពើល្អតចប់ចាខ្លឹមសាររបស់យើងនៅថ្ងៃនេះគឺលំហាត់ណាកូនចាលំហាត់តើឥឡូវកូនបើកសៀវភៅសិក្សាគោលទាំងអស់គ្នាណាសិក្សាគោលរបស់យើងគឺទំព័រទី17ចាទំព័រទី17កូនមើលទំព័រចានេះជាលំហាត់របស់យើងខាងនេះចាកូនមើលណាចាកូនបើកគ្រប់គ្នាណាកូនចាទំព័រទី17ណាចាតាចាកូនមើលនៅក្នុងសៀវភៅសិក្សាគោលយើងទៅហើយអ្នកគ្រូក៏បានបង្ហាញលំហាត់ទាំងអស់នោះនៅលើក្តារខៀនដូចគ្នាណាកូនណាចាចាអញ្ចឹងលំហាត់នៅលើក្តារខៀនរបស់យើងនៅក្នុងសៀវភៅសិក្សាគោលគឺដូចគ្នាចាឥឡូវនេះអ្នកគ្រូនឹងអានចាលំហាត់ទាំងអស់នេះឲ្យកូនស្ដាប់ណាកូនណាចាតើកូនស្ដាប់ទាំងអស់គ្នាចាលំហាត់កូនស្ដាប់ណាចា1ចូលអ្នកប្រាប់ពីអំពើល្អរបស់នរណាម្នាក់ចាណាកនៅពេលជិះរថយន្តខនៅពេលចូលវត្តកនៅពេលចូលមើលល្ខោនឬភាពយន្ត2ចូលឆ្លើយនឹងសំណួរខាងក្រោមកតើការធ្វើអំពើល្អអាចឲ្យយើងទទួលផលដូចម្ដេចចាខតើការប្រមាថមើលងាយគេអាចឲ្យយើងទទួលផលដូចម្ដេចខ្លះកតាគំរូល្អអ្វីខ្លះដែលប្អូនគប្បីយកមកអនុវត្ត
ចាឥឡូវនេះគ្រូអានជាគម្រូឲ្យឥឡូវកូននាំគ្នាចាអានចាលំហាត់របស់យើងនៅក្នុងសៀវភៅសិក្សាគោលតែទំព័រទី ចាកូនអ្នកគ្នាបានអានលំហាត់របស់យើងនៅក្នុងសៀវភៅសិក្សាគោលទំព័រទី 17ចាស្ងាត់ស្ងាត់ទាំងអស់គ្នារួចហើយតោះឥឡូវកូនអ្នកគ្នាអានឲ្យលឺលឺអញ្ចឹងពេលអានលឺលឺនៅពេលនេះអ្នកគ្រូជាអ្នកចង្អុលណាកូនណាអ្នកគ្រូចង្អុលនៅលើក្តារខៀនចាបើកូនមានសៀវភៅសិក្សាគោលកូនចង្អុលលើសិក្សាគោលកូនហើយអានឲ្យលឺលឺណាកូនតោះម្ដងទៀតចាប់ដើមជាមួយអ្នកគ្រូតោះចាប់ដើម ចាឥឡូវកូនបានអានសំណួររបស់យើងលឺលឺទាំងអស់គ្នាណាលំហាត់របស់យើងលឺលឺទាំងអស់គ្នាអញ្ចឹងកូនដឹងហ៎ថាលំហាត់នេះគេចង់ឲ្យកូនធ្វើអីកូនណាចាគឺគេឲ្យយើងឆ្លើយនៅសំណួរដែលគេសួរនៅក្នុងនេះណាកូនណាចាថាកូនដឹងទេថាសំណួរដែលគេសួរនោះមានអីខ្លះកូនចាសំណួរទី 1 គឺចោអ្នកប្រាប់ពីអំពើល្អរបស់នរណាម្នាក់មែនទេកូន ចាហើយនៅក្នុងនោះវាតកតទៅនឹងចំណុច3ផ្សេងទៀតទី1កនេះណានៅពេលជិះរថយន្តចាតាអំពើល្អរបស់នរណាម្នាក់ពេលជិះរថយន្តនោះមានអ្វីខ្លះចាបន្តមកទៀតគេឲ្យយើងនិយាយទៅពេលចូលវត្តអញ្ចឹងតាអំពើល្អរបស់នរណាម្នាក់នោះនៅពេលចូលវត្តគេធ្វើដូចម្តេចខ្លះណាកូនចាមួយទៀតនៅកនៅពេលចូលមើលល្ខោនឬភាពយន្ត ចាអញ្ចឹងមានថាអំពើល្អនៅពេលដែលគាត់ចូលទៅមើលល្ខោនឬក៏ភាពយន្តនោះតើគាត់ធ្វើអ្វីខ្លះណាកូនណាចាអញ្ចឹងខ្លឹមសារទី 1នេះកូនដឹងហើយចាអញ្ចឹងលំហាត់ទី 2ចាទី 2 ចូលឆ្លើយនឹងសំណួរខាងក្រោមចាវាមាន3សំណួរក្នុងនោះទៀតណាកូនចាសំណួរទី1ចាគឺសំណួរកតើការធ្វើអំពើល្អអាចឲ្យយើងទទួលផលដូចម្តេច ចាអ្នកគ្រូជាយតកូនប្រកាសជាឆ្លើយបានទាំងអស់គ្នាចាប្រកបបានឆ្លងកាត់នឹងការសិក្សាមេរៀនតកតទៅនឹងអំពើល្អហើយមានអីកូនចាបន្តទៀតខតើការប្រមាថមើងងាយគេអាចឲ្យយើងទទួលផលដោយមិនដេចខ្លះចាចំណុចនេះក៏កូនត្រូវការគិតត្រិះរិះពិចារណាមែនតើណាប៉ះសិនបើយើងមើងងាយគេតើយើងទទួលផលដោយមិនដេចខ្លះចាគោចុងក្រោយនេះចាតើគំរូល្អអ្វីខ្លះ ដែលប្អូនគាត់បីយកមកអនុវត្តព្រោះអ្វីចាអញ្ចឹងគំរូល្អណាស់ខ្លះតើដែលកូនគាត់បីយកវាមកអនុវត្តណាចាឥឡូវពេលនេះកូនបានអានសំណួរជាមួយអ្នកគ្រូក៏រួចរាល់ហើយដែរចាកូនក៏យល់ចាថាលំហាត់របស់យើងគេឲ្យធ្វើអ្វីខ្លះណាតើឥឡូវកូនលើកសៀវភៅទីកាកូនឡើងចាកូនលើកសៀវភៅចា កូនលើកមកកូនសរសេរចម្លើយតែម្ដងមិនបាច់សេរសំណួរចូលទេកូនណាដល់ចាប់ផ្ដើមពីចាលំហាត់ទី 1 មុន
ហើយក្នុងលំហាត់ទី1យើងចាប់ដើមពីចំណុចកនេះមុនចាឥឡូវកូនចាប់ដើមទៅកូនសរសេរដាក់លំហាត់មកអរអធិស្ឋានក៏ដាក់ចម្លើយបានហើយចាកូនដាក់ចម្លើយចាកូនដាក់ចម្លើយទៅចាបន្តមកកូនប្រាប់ទៅណាកូនសរសេរនៅនេះចំណុចទី1នេះមកណាចាអំពើល្អរបស់នារីម្នាក់កូនដាក់ចម្លើយរបស់នឹងនៅកន្លែងលេខ1ណាអំពើល្អរបស់នារីម្នាក់ហើយកូនចោះបន្តមកកូនដាក់កនៅពេលជិះរថយន្តអញ្ចឹងកូនចង់កូនថាឥឡូវនៅពេលជិះរថយន្តតាអំពើល្អគេមានអ្វីខ្លះកូនសរសេរត្រេនៅពីក្រោមនៅពេលជិះរថយន្តនេះមកមាន1ចំណុច2ចំណុចឬក៏3ចំណុចណាកូនណាតោះនេះចាឥឡូវគ្រូទុកពេលកូនធ្វើទាំងអស់គ្នានៅចាសំណួរទី1នឹងចំណុចកតោះចាប់ដើមចាកូនកើតដូចរាល់នេះចំណុចកក្នុងសំណួរទី1ក្នុងលំហាត់ទី1ចាបើកូនកើតដូចរាល់ហើយតើឥឡូវកូនអានចម្លើយកូនមើលកូនកើតថាមិនខ្លះកូនចាកូនដាក់មកអំពើល្អរបស់នារីម្នាក់កនៅពេលជិះរថយន្តចាអញ្ចឹងនៅពេលជិះរថយន្តអំពើល្អគាត់អីខ្លះទៅកូនកូនធ្លាប់ជិះរថយន្តណាចាប្រកាសជាធ្លាប់ឯកូនណាចាអញ្ចឹងពេលជិះរថយន្តអំពើល្អក្នុងនោះគេធ្វើអីខ្លះកូនតើឆ្លើយលឺមើលកូនអ្វីដែលកូនគិតរួចចាល្អណាស់អញ្ចឹងកូនបានឆ្លើយនៅអ្វីដែលកូនបានគិតនិងកត់នៅក្នុងសៀវភៅហើយមែននេះតើឥឡូវពេលនេះអ្នកគ្រូនឹងផ្ទៀងផ្ទាត់ចម្លើយរបស់កូនទាំងអស់គ្នាថាតើការឆ្លើយរបស់កូននោះត្រឹមត្រូវដោយអ្វីដែលអ្នកគ្រូបង្ហាញដែរឬទេចាឬក៏មានចំណុចអីផ្សេងផ្សេងលើពីនេះទៀតណាកូនតើឥឡូវចាប់ដើមផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នានៅចាលំហាត់ទី1ចំណុចកណាកូនណាតើចាប់ដើមចាឥឡូវនេះចំណុចករបស់យើងចានៅពេលជិះរថយន្តណាកូនណានៅពេលជិះរថយន្តកនៅពេលជិះរថយន្តអញ្ចឹងចំណុចដែលអ្នកគ្រូបង្ហាញនៅពេលនេះមាន3ចំណុចណាកូនចាមិនជក់បារីអញ្ចឹងពេលយើងកំពុងជិះរថយន្តធម្មតាជិះអាចមានចាស់ចាប់ពី2អ្នកឡើងទៅឬក៏ម្នាក់ឯងក៏ដោយចាយើងគួរជក់បារីក្នុងរថយន្តទេកូនចាមិនត្រឹមត្រូវទេគ្មានអ្នកណាម្នាក់យកបារីមកជក់ក្នុងរថយន្តទេកូនណាចាវាធ្វើឲ្យប៉ះពាល់សុខភាពខ្លាំងមែនទែនទោះបីជានៅទីសាធារណៈក៏ដោយចំពោះបារីនេះណាគឺគេមិនឲ្យយើងចាក្នុងប្រទេសយើងក៏ដោយលើពិភពលោកគេមិនចង់ឲ្យមានផ្សែងបារីទេណាកូនចាអញ្ចឹងជាពិសេសនៅក្នុងពេលជិះរថយន្តទៀតគឺអំពើល្អរបស់គេគឺគេមិនជក់បារីទេណាកូនចាមួយទៀតនោះគឺមិនជជែកគ្នាឬខ្លាំងអញ្ចឹងមនុស្សដែលនៅក្នុងរថយន្តចាប់ពី2អ្នកឡើងទៅ3អ្នកឡើងទៅចាសួរថាបើកូនជជែកគ្នាឮៗអញ្ចឹងរំខានទេកូនរំខានដល់អ្នកជិះជាមួយហ៎ចារំខានហើយក៏វាជាទង្វើមិនល្អដែរចាអញ្ចឹងកុំចាអញ្ចឹងពេលជិះរថយន្តគឺគេមិនចាមិនជជែកគ្នាឮខ្លាំងខ្លាំងទេណាកូនណាចានេះហើយជាគំរូល្អនោះតោះមួយទៀតមិនខាក់ស្ដោះចាចំណុចនេះគឺមិនខាក់ស្ដោះទេចាចុះកូនវិញគិតអញ្ចឹងដែរអត់កូនដូចអ្នកគ្រូអត់ដូចដែរកូនណាចាល្អណាស់អញ្ចឹងយើងមិនត្រូវខាក់ស្ដោះនៅក្នុងរថយន្តទេប្រសិនបើកូនខ្លះពុលឡានពុលគេថាគេប្រាប់វាថាពុលឡានណាកូនចាមានអារម្មណ៍ចង់ក្អួតចង្អោកូនអាចសុំឡានឈប់ទៅហើយកូនចុះទៅ
ឬក៏ពេលខ្លះបញ្ញាពេកឬយ៉ាងណាកូនមានថងចាសម្រាប់ការពៀទៅណាសម្រាប់អ្នកពលឡានណាកូនប៉ុន្តែជាទូទៅសម្រាប់អ្នកមិនពលឡានក៏ដោយកូនមិនត្រូវខកស្ដោះនៅក្នុងឡានដែរមែនទេចាការដែលមិនធ្វើបែបនេះគឺជាគំរូល្អណាពេលជិះរថយន្តចាអញ្ចឹងអ្នកគ្រូជាយថាកូនទាំងអស់គ្នាប្រកាសជាដឹងច្បាស់នៅអំពើមិនល្អហើយណាចាអំពើមិនល្អអញ្ចឹងតោះអញ្ចឹងដល់ពេលជិះរថយន្តចាមិនជក់បារីមិនជជែកគ្នាឬខ្លាំងមិនខកស្ដោះចានេះហើយគឺជាគំរូល្អល្អដែរកូនចាគួរយកគំរូតាមតោះអញ្ចឹងឥឡូវបន្ទាប់ពីឆ្លើយនៅចាលំហាត់ទី1ចំណុចកលរួចរាល់យើងសម្រាប់បន្តិចសិនចាចាំយើងធ្វើលំហាត់បន្តទៀតណាកូនតោះក្រោកឈរឡើងចាសម្រាប់ប្រុងចាអញ្ចឹងកូនទាំងអស់គ្នាកូនមកធ្វើចលនាទាំងអស់គ្នាជាមួយអ្នកគ្រូណាកូនដាក់ដៃច្រត់ចង្កេះទៅហើយកូនងាកទៅឆ្វេងទៅស្ដាំទៅមុខទៅក្រោយជាមួយអ្នកគ្រូណាកូនណាតោះទៅស្ដាំចាអញ្ចឹងអ្នកគ្រូបាយខ្នងចិត្តទៅឲ្យកូនដឹងតោះស្ដាំទៅឆ្វេងទៅមុខទៅក្រោយចាតោះណាកូនម្ដងទៀតមើលកូនតោះចាប់ផ្ដើមអញ្ចឹងដាក់ដៃលើចង្កេះកូនទៅទៅស្ដាំទៅឆ្វេងទៅមុខទៅក្រោយចាយើងពត់ខ្លួនទៅមុខទៅក្រោយណាកូនណាចាល្អណាស់កូនអង្គុយចុះវិញចាបន្តពីយើងចាធ្វើលំហាត់ទី1ចំណុចករួចរាល់ឥឡូវយើងឈានចូលមកចំណុចខបន្តទៀតណាកូនចាអញ្ចឹងមានន័យថាប្រាប់អំពើល្អរបស់នរណាម្នាក់នៅពេលចូលវត្តអញ្ចឹងអំពើល្អនៅពេលចូលវត្តមានអ្វីខ្លះទៅតោះកូនកត់ចម្លើយចូលក្នុងសៀវភៅរបស់កូនធម្មតាយើងចាកម្មពុទ្ធសាសនាយើងតែងតែទៅវត្តនៅពេលរដូវបុណ្យទានចាថ្ងៃសិលអញ្ចឹងណាកូនចាអញ្ចឹងកូនឃើញទេអំពើល្អរបស់ណាម្នាក់នៅពេលដែលគេចូលវត្តគេតែងធ្វើម៉េចកូនធម្មតាកូនក៏ធ្លាប់ចូលវត្តដែរអញ្ចឹងកូនដឹងហើយអំពើល្អពេលទៅចូលវត្តណាតោះរួចរាល់ណាកូនកូនសរសេរតែចម្លើយមកកូនសំខាន់សំខាន់មកបានហើយណាអញ្ចឹងកូនសរសេរមកនៅពេលចូលវត្តមិនដែរកូនចារួចរាល់ហើយកូនចាបើរួចរាល់ហើយកូនមកផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូណាថាតើអំពើល្អរបស់នរណាម្នាក់នៅពេលដែលគេចូលវត្តគេធ្វើមិនខ្លះតើឥឡូវផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូថាតើអ្វីដែលកូនឆ្លើយមុននេះដូចនឹងអ្វីដែលអ្នកគ្រូចាបង្ហាញនៅលើក្តារខៀនដែរឬទេតើចាប់ដើមផ្ទៀងផ្ទាត់គ្នាចាកូនមើលមើលចាអ្នកគ្រូអានស្ដាប់ណាកូនណាខនៅពេលចូលវត្តចាទីមួយនោះគឺចេះដោះមួកចាអញ្ចឹងកូនដែរពាក់មួកចូលវត្តអត់ចាអត់ទេអញ្ចឹងអំពើល្អរបស់យើងពេលចូលវត្តគឺត្រូវដោះមួកណាកូនចាមួយទៀតនោះគឺមិនស្រែកលោឡាចាកន្លែងវត្តអារាមគឺជាទីស្ងប់ស្ងាត់យើងមិនត្រូវទៅស្រែកលោឡារំខាននៅក្នុងនោះទេណាកូនណាចាអញ្ចឹងមនុស្សល្អគេធ្វើអញ្ចឹងណាកូនណាមិនស្រែកលោឡាមួយទៀតគឺចាស់ថ្វាយបង្គំព្រះសង្ឃចាធម្មតាព្រះសង្ឃគង់នៅក្នុងវត្តយើងទៅវត្តគឺយើងទៅចាស់គោរពនៅព្រះពុទ្ធសាសនារបស់យើងមែនទេកូនចាតើយើងទៅដល់វត្តយើងទៅតែគោរពហើយចាគោរពនោះគឺម៉េចចាស់ថ្វាយបង្គំព្រះសង្ឃថ្វាយបង្គំព្រះពុទ្ធចាដែលនៅក្នុងវត្តនោះណាកូនចាហើយបួងសួងសុំសេចក្តីសុខចាអញ្ចឹងទីវត្តអារាមគឺជាទីស្ងប់ស្ងាត់សម្រាប់ឲ្យយើងទាំងអស់គ្នាចាប្រណិប័តនៅវិន័យល្អល្អណាកូនចាអញ្ចឹងមនុស្សល្អគឺគេចូលវត្តគេចេះដោះមួកមិនស្រែកលោឡានិងចេះថ្វាយបង្គំព្រះសង្ឃចាដូចអ្នកគ្រូឯងកូនកំណត់កិច្ចការរបស់កូនណាដូចគ្នាណាកូនណាចាបើដូចគ្នាល្អណាស់កូនអញ្ចឹងឥឡូវយើងបន្តទៅចាចំណុចកកនៅពេលចូលមើលល្ខោនឬភាពយន្តអញ្ចឹងមិនថាគេចង់និយាយថាអំពើល្អរបស់នរណាម្នាក់ហ្នឹងណានៅពេលចូលមើលល្ខោនឬភាពយន្តអញ្ចឹងពេលដែលគេចូលមើលល្ខោនឬភាពយន្តតើគេគួរធ្វើអ្វីខ្លះ
ដើម្បីបង្ហាញថាគេជាមនុស្សល្អណាកូនតោះសរសេរចម្លើយចូលសៀវភៅកូនចាធម្មតាកន្លែងលខោនចាឬកន្លែងភាពយន្តនោះគឺជាការសម្ដែងឲ្យយើងទស្សនាមែនទេចាអញ្ចឹងអំពើល្អនៅកន្លែងនោះតើគេធ្វើអ្វីខ្លះតោះរួចរាល់ណាកូនបើរួចរាល់ហើយតោះយើងមកទៀងទាត់ចម្លើយទាំងអស់គ្នាថាតើការឆ្លើយរបស់កូនត្រឹមត្រូវដែរឬទេតោះឥឡូវនេះគ្រូបង្ហាញចាកូនមើលណាចាអញ្ចឹងចំណុចដែលគ្រូបង្ហាញនោះគឺចាកនៅពេលចូលមកល្ខោនឬភាពយន្តអញ្ចឹងគេមិនត្រមិននិយាយគ្នាឮឮចាកន្លែងដែលគេចាលេងល្ខោនកន្លែងដែលយើងទៅទៅមើលល្ខោនណាកូនឬភាពយន្តនោះគេមិនត្រូវឲ្យយើងនិយាយគ្នាឮឮវាជាការរំខានចាមួយទៀតមិនចោលកញ្ចប់នំផ្ដេសផ្ដាសចាធម្មតាពេលយើងចូលកន្លែងរោងភាពយន្តនេះផ្សេងផ្សេងចាយើងអាចយកនំចំណីចូលទៅបានប៉ុន្តែចាមនុស្សល្អអំពើល្អដែលយើងត្រូវធ្វើគឺមិនចោលកញ្ចប់នំដែលយើងញ៉ាំរួចនឹងផ្ដេសផ្ដាសទេយើងយកទៅចោលនៅណាកូនចាយើងទុកវាយកទៅចោលនៅក្នុងធុងសំសម្រាមចាល្អណាស់តោះបន្តទៀតគឺមិនប្រជ្រៀតគ្នាចាធម្មតាកន្លែងល្ខោនឬក៏កន្លែងភាពយន្តណាតែមានមនុស្សចូលរួមទស្សនាច្រើនអញ្ចឹងបើមនុស្សល្អអំពើល្អគេអាចដែរតែប្រជ្រៀតគ្នាដើម្បីយកឈ្នះហេគឺគេដើរតាមសម្រួលសម្រួលណាកូនណាចាល្អណាស់ចុះកូនវិញគិតដូចអ្នកគ្រូនៅលើក្តារខៀននេះកូនចម្លើយកូនចាល្អណាស់ដូចគ្នាដែរណាកូនណាចាអញ្ចឹងឥឡូវកូនបានចូលរួមឆ្លើយនៅចំណុចកខនិងករួចរាល់ហើយណាកូនណាចាតែដៃសរសើរខ្លួនឯងទាំងអស់គ្នាអូយប៉ាកាយមែនតែនបានចូលរួមឆ្លើយបានល្អត្រឹមត្រូវតបបន្តទៅចាលំហាត់ទី2ចូលឆ្លើយនឹងសំណួរខាងក្រោមចាទីកគឺស្រថាតើការធ្វើអំពើល្អអាចឲ្យយើងទទួលផលដូចម្ដេចតោះចាប់ផ្ដើមគិតទាំងអស់គ្នាសរសេរនៅចម្លើយទាំងអស់គ្នាតោះចាប់ផ្ដើមចាកូនឆ្លើយរួចរាល់នៅសំណួរកកូនចាឥឡូវបើកូនឆ្លើយរួចរាល់ហើយយើងមកទៀងទាត់គ្នាថាតើចាចម្លើយដែលកូនឆ្លើយនោះត្រឹមត្រូវដោយអ្វីដែលអ្នកគ្រូចាបង្ហាញនៅលើក្តារខៀនដែរឬទេតោះចាប់ដើមទៀងទាត់គ្នាណាកូនណាចាតើឥឡូវយើងមកទៀងទាត់ចម្លើយទាំងអស់គ្នាចាថាតើចម្លើយកឆ្លើយដូចម្ដេចហ្នឹងកូនណាតើកការធ្វើអំពើល្អអាចឲ្យយើងទទួលផលល្អមកវិញដូចជាធម្មតាតើយើងធ្វើអំពើល្អអ្វីដែលយើងទទួលផលគឺជាអំពើល្អដូចគ្នាណាកូនណាចាជាផលល្អដូចគ្នាតើមានគេស្រឡាញ់រាប់អានច្រើនចាមួយទៀតមានមិត្តភក្តិច្រើនចាទៅណាមុខណាមានគេសរសើរចាមនុស្សល្អទៅណាក៏គេសរសើរដែរណាកូនចាពេលមានធុរៈឬមានអាសន្នផ្សេងផ្សេងមានគេជួយឈឺឆ្អាលនិងយកចិត្តទុកដាក់ចុចចិត្តនេះមានថានៅមានច្រើនទៀតដែលយើងទទួលបានពីអំពើល្អរបស់យើងចាចុះចម្លើយឲ្យកូនឆ្លើយដោយនឹងអ្នកគ្រូអត់កូនគឺក៏មានអីលឹះនឹងទៀតទេចាដូចគ្នាដែរណាកូនណាចាអំពើល្អដែលយើងធ្វើទៅតែទទួលមកអត់ខុសគ្នាឯងកូនណាគឺមានចំណុចទាំងអស់នេះឯង
ចាល្អណាស់ឥឡូវយើងបន្តទៅចាបន្តទៅសំណួរខណាកូនចាខតើការប្រមាថមើលងាយគេអាចឲ្យយើងទទួលផលដូចម្តេចខ្លះចាចំណុចនេះតកតងទៅនឹងការប្រមាថមើលងាយវិញម្ដងចាយើងចេះប្រមាថមើលងាយគេតើវានឹងទទួលផលដូចម្តេចខ្លះតើផលនោះផលល្អឬផលអាក្រក់តោះចាប់ដើមគិតទាំងអស់គ្នាតោះកូនគិតដូចរាល់ណែចារាល់លំហាត់សំណួរផ្សេងផ្សេងណែគ្រូដាក់កូនធ្វើគឺអត់មានពេលវេលាវែងសម្រាប់កូនគិតទេព្រោះអីយើងបានសិក្សារៀនសូត្រវារួចមកហើយអញ្ចឹងរាល់ការធ្វើលំហាត់សំណួរផ្សេងផ្សេងកូនត្រូវចាប្រាប់ពេលវេលាខ្លីហើយកូនគិតឲ្យបានចាត្រឹមត្រូវទាំងអស់គ្នាណាកូនណាចាកូនត្រូវរហ័សរហួនទាំងអស់គ្នាទាំងការសរសេរទាំងការគិតចាឥឡូវរួចរាល់ហើយមែនទេនៅសំណួរខចាអញ្ចឹងថាតើការប្រមាថមើលងាយគេអាចឲ្យយើងទទួលផលដូចម្តេចខ្លះតោះអញ្ចឹងកូនក៏ឆ្លើយរួចរាល់ហើយអ្នកគ្រូបង្ហាញចម្លើយទៀងទាត់គ្នាថាតើកូនឆ្លើយដូចអ្នកគ្រូដែរឬទេណាកូនណាតើកូនទៀងទាត់ទាំងអស់គ្នាជាមួយអ្នកគ្រូចានេះគឺជាចម្លើយនៅសំណួរខទាំងអស់គ្នាណាតោះខការប្រមាថមើលងាយគេអាចឲ្យយើងទទួលផលអាក្រក់ដូចជាធម្មតាតែយើងមានការប្រមាថចំពោះនរណាម្នាក់ផលដែលយើងទទួលបានមិនមែនជាផលល្អទេចាគឺជាផលអាក្រក់នោះគឺចាគ្មានមិត្តភ័ក្តិញាតិមិត្តបងប្អូនរាប់អានចាទៀតគេស្អប់ខ្ពើមមិនរាប់រងចាគេរិគុណពេបជ្រាយចាពេលមានអាសន្នណាមួយកើតឡើងគេមិនជួយយកអាសាឡើយហើយក៏នៅមានចំណុចផ្សេងផ្សេងទៀតផងដែរចាចម្លើយនេះតកតងទៅនឹងការប្រមាថមើងងាយគេចុះកូនវិញឆ្លើយនៅអ្នកគ្រូអីកូនដូចអ្នកគ្រូដែរណាចាកូនខ្លះក៏អត់បានដូចអ្នកគ្រូទាំងស្រុងដែរណាក៏មានចំណុចខ្លងនឹងខ្លះខ្លះដែរមែនទេកូនចាល្អណាស់តោះឥឡូវគឺយើងបន្តទៅចាបន្តទៅសំណួរកចាជាសំណួរចុងក្រោយគេសួរថាម៉េចកូនចាកតើគំរូល្អអ្វីខ្លះដែលប្អូនគប់បីយកមកអនុវត្តព្រោះអ្វីតោះចាប់ដើមគិតទាំងអស់គ្នាចាមិនហើយកូនរួចរាល់នៅសំណួរកោរបស់យើងចារួចរាល់ទាំងអស់គ្នាហើយកូនណាចាអញ្ចឹងឥឡូវយើងមកទៀងទាត់ចម្លើយទាំងអស់គ្នាថាតើការឆ្លើយរបស់កូនត្រឹមត្រូវដែរឬទេណាកូនណាតោះចាប់ដើមចានេះគឺជាចម្លើយនៃសំណួរចុងក្រោយរបស់យើងតោះកគំរូល្អដែលខ្ញុំគប់បីយកមកអនុវត្តមានដូចជាចាណានឹងក៏ត្រែមួយសិនកណាចាតោះចាប់ដើមអាននឹងក៏អានកូនស្ដាប់តោះចេះគោរពចាស់ព្រឹទ្ធាចារ្យចាចេះជួយទុកធុរៈគ្នាទៅវិញទៅមក
ចាទៀតណាចេះស្រឡាញ់រាប់អានញាតិមិត្តបងប្អូនចាចេះប្រើពាក្យសម្ដីសមរម្យចេះគោរពឪពុកម្ដាយបងប្អូនខិតខំរៀនសូត្រជួយធ្វើការងារផ្ទះចុចចុចនេះមានថាមានទៀតចាអញ្ចឹងគំរូល្អគឺមានច្រើនណាស់សម្រាប់ឯកូនចាយកមកអនុវត្តតើកូនទាំងអស់គ្នាចាចម្លើយឯកូនឆ្លើយដូចនឹងអ្វីដែលអ្នកគ្រូបង្ហាញដែរឬទេចាប្រកាសជាដូចនៅចំណុចខ្លះនឹងមានចំណុចខ្លះមិនតាន់បានសំស្របដោយអ្នកគ្រូមែនទេអញ្ចឹងកូនក៏អាចចម្លងនៅចម្លើយដែលអ្នកគ្រូបង្ហាញទាំងអស់នោះនៅក្នុងចានៅក្នុងសភៅកូនបន្ថែមពីលើកិច្ចការកូនណាណាចាចម្លើយចុងក្រោយវិញវែងជាងគេតែចាយព្រោះអីគំរូល្អមានច្រើនចាអញ្ចឹងកូនបន្ថែមទៅលើកិច្ចការដែលកូនបានធ្វើរួចរាល់នោះចាបន្ថែមវាទៅកូនចាអញ្ចឹងចំណុចដែលអ្នកគ្រូអានកូនស្ដាប់គឺតកតងទៅនឹងចាដែលយើងត្រូវយកមកអនុវត្តឥឡូវអ្នកគ្រូអានចុងក្រោយនេះគឺចាព្រោះអីពួកគេសួរក្នុងលំហរបស់យើងគឺសួរព្រោះអ្វីមែនទេកូននេះព្រោះអ្វីចាអ្នកគ្រូអានបញ្ជាក់ចំណុចនេះមួយទៀតព្រោះគំរូទាំងអស់នេះធ្វើឲ្យយើងក្លាយជាមនុស្សល្អក្នុងសង្គមមានអ្នកស្រឡាញ់ចូលចិត្តច្រើនចាមានអ្នកស្រឡាញ់ចូលចិត្តច្រើនណាកូនណាកាលណាដែលយើងអនុវត្តតាមគំរូល្អល្អនេះហើយមិនខ្វះទេអ្នកស្រឡាញ់រាប់អានយើងចាឥឡូវកូនបានបំពេញបន្ថែមចាទៅក្នុងកិច្ចការកូនរួចរាល់អស់ហើយមែនទេចាអញ្ចឹងលំហាត់យើងអស់នៅកូនចាអស់ហើយល្អណាស់អញ្ចឹងមុននេះគឺកូនបានចាចូលរួមចាធ្វើលំហាត់នៃមេរៀនរបស់យើងគឺរួចរាល់ទាំងអស់គ្នាហើយមែនទេកូនចាហើយចម្លើយដែលអ្នកគ្រូបានបង្ហាញកូនក៏បានចាកត់បន្ថែមទៅក្នុងកិច្ចការកូនរួចរាល់ដែរចាអញ្ចឹងខ្លឹមសារមេរៀនថ្ងៃនេះគឺជាចម្លើយដែលកូនបានឆ្លើយទាំងអស់គ្នាចាអញ្ចឹងកូនចូលរួមឆ្លើយទាំងអស់គ្នាប្រឹងប្រែងមែនតើមែនទេកូនតើតាដល់អាចារ្យខ្លួនឯងមកកូនតោះ1 2 3 1 2 3អស់ចាចាឥឡូវចាមេរៀនលំហាត់របស់យើងគឺបានបញ្ចប់ហើយចាអ្នកគ្រូក៏នៅមានកិច្ចការផ្ទះសម្រាប់កូនទាំងអស់គ្នាយកទៅធ្វើនៅផ្ទះបន្ថែមតោះលើកសភើកិច្ចការផ្ទះឡើងចាកូនកាប់ឲ្យលឿនលឿនណាកូនណាកិច្ចការផ្ទះយើងខ្លីដែរទេកាត់លឿនលឿនទៅចាអ្នកគ្រូអានកូនស្ដាប់កិច្ចការផ្ទះតើគំរូមិនល្អអ្វីខ្លះដែលប្អូនមិនត្រូវយកតម្រាប់តាមចាគំរូមិនល្អអ្វីខ្លះទៅដែលកូនមិនត្រូវយកតម្រាប់តាមតោះកាត់ទាំងអស់គ្នាតើកៅរានកូនចាសំណួរយើងខ្លីឯងកូនត្រូវធ្វើអ្វីមកឲ្យរហ័សរហួនណាកូនណាហើយស្អាតត្រឹមត្រូវទៀតមិនមែនឲ្យទៅរូបពីដៃឯងចាអញ្ចឹងអ្នកគ្រូជឿថាកូនទាំងអស់គ្នាប្រកាសជាកិច្ចការប្រកាសជាកត់នៅកិច្ចការផ្ទះរបស់យើងឬរាល់ទាំងអស់គ្នាណាកូនចាឥឡូវមេរៀនរបស់យើងថ្ងៃនេះគឺបានបញ្ចប់ហើយចាអ្នកគ្រូសូមអរគុណចំពោះការយកចិត្តទុកដាក់របស់កូនទាំងអស់គ្នាក្នុងការកិត្តខំរៀនសូត្រចាអ្នកគ្រូសូមជូនពរកូនឲ្យជោគជ័យក្នុងការសិក្សាទាំងអស់គ្នាចាដើម្បីបានទទួលការជោគជ័យតទៅកូនចាខិតខំប្រឹងប្រែងរៀនសូត្រចាឲ្យមើងម៉ាត់មែនតើទៅកូនអាចទទួលបានជោគជ័យណាកូនណាចាហើយកូនក៏អាចតាមដានការបង្រៀនរបស់អ្នកគ្រូម្ដងទៀតបានតាមរយៈផេកផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាគេហទំព័រគ្រូខេមបូឌាចាតាមបណ្ដាញទូរទស្សន៍ជាតិតទៅក2ទូរទស្សន៍អប្សរាទូរទស្សន៍ដេជោ DTV និងតាមបណ្ដាញទូរទស្សន៍ខ្សែកាបនានាទូទាំង25រាជធានីខេត្តនៃប្រជាជាតិកម្ពុជាហើយជាចុងក្រោយអ្នកគ្រូសំផ្ដាំភ្នាកូនឲ្យឧស្សាហ៍ធ្វើអនាម័យចាដោយលាងដៃជាមួយសាប៊ូអាកុលឬក៏ជែលឲ្យបានញឹកញាប់ដើម្បីបង្ការខ្លួនពីជំងឺឆ្លងនានាជាពិសេសគឺជំងឺ COVID-19 ចាពេលកូនចេញទៅទីប្រជុំជនខាងក្រៅកុំភ្លេចពាក់ម៉ាស់ការពារផងដែរចាកុំភ្លេចណាកូនជាចុងក្រោយគង់ខំមើលមេរៀនបន្តទៀតណាសម្រាប់រៀននៅថ្ងៃបន្ទាប់
អរគុណសូមជម្រាបលា